អ្វីបានជាជនជាតិសៀមក្តៅក្រហាយជាមួយខ្មែរយើងខ្លាំងម្ល៉េះពីព្រោះថាគេដណ្ដើមលួចប្រាសាទនានារបស់យើងមិនទាន់បានសូម្បីតែពួកគេលួចចុះបញ្ជីប្រាសាទព្រះវិហារនៅក្នុងបេតិកភណ្ឌប្រាសាទបុរាណរបស់ប្រទេសសៀមកាលពីឆ្នាំ1940ក៏ដោយពួកគេព្យាយាមយ៉ាងណាក៏នៅតែមិនទាន់ដណ្ដើមបានប្រាសាទព្រះវិហាររបស់យើងទេប៉ុន្តែក្នុងនាមយើងជាកូនខ្មែរកុំទាន់អាភ្លេចខ្លួនពីព្រោះថាពួកចៅឈ្លានពាននៅតែមានបំណងជានិច្ចចម្ងល់គឺឆ្ងល់ថាបន្ទាប់ពីយកប្រាសាទព្រះវិហាររបស់ខ្មែរយើងចុះក្នុងបញ្ជីបេតិកភណ្ឌប្រាសាទបុរាណរបស់សៀមហើយតើមានរឿងអ្វីកើតឡើងពិតជាមានរឿងកើតឡើងជារៀងរហូតនឹងជាមួយសៀមជិតខាងយើងនឹងគឺមិនចេះចប់ទេមានន័យថាក្នុង1941គេបានចូលដៃជើងជាមួយជប៉ុនដណ្ដើមយកខេត្តទាំង5របស់យើងនឹងទៅដាក់បញ្ចូលក្នុងប្រទេសសៀមដូច្នេះហើយប្រាសាទព្រះវិហារគឺចូលដោយស្វ័យប្រវត្តិទៅហើយគេចុះក្នុងបញ្ជីក្នុងឆ្នាំ1940ហើយគេដណ្ដើមយកខេត្តទាំងនោះបាននៅក្នុង1941អញ្ចឹងអ្វីគឺនៅក្រោមការគ្រប់គ្រងរបស់គេទាំងអស់ក៏ប៉ុន្តែអ្វីដែលធ្វើឲ្យសៀមកាន់តែក្តៅក្រហាយមួយកម្រិតឡើងគឺនៅក្នុងឆ្នាំ1946ថ្ងៃទី17ខែវិច្ឆិកាបារាំងនិងអាមេរិកបានគម្រាមសៀមនិងជប៉ុននឹងប្រកល់ខេត្តទាំងអស់នោះមកឲ្យប្រទេសកម្ពុជាវិញជាដាច់ខាតចៅសៀមមិនដែលចោលល្បិចទេទោះជាប្រកល់ខេត្តប្រកល់ប្រាសាទទាំងនោះមកឲ្យប្រទេសខ្មែរវិញក៏ដោយក៏ស្ដេចនិងអ្នកដឹកនាំរបស់គេបានតាក់តែងប្រវត្តិសាស្ត្រជាថ្មីដើម្បីបង្ហាញបង្រៀនទៅកូនចៅគេចំនួនក្រោយឲ្យដឹងថាពួកគេបានបាត់បង់ទឹកដីនិងប្រាសាទមកឲ្យប្រទេសកម្ពុជាដោយសារតែមានការជួយជ្រោមជ្រែងពីបរទេសឧទាហរណ៍កាលពីឆ្នាំ1930បន្ទាប់ពីទស្សនកិច្ចហើយក្រោយតែ2-3ឆ្នាំទេស្ដេចដំរងនឹងបានសរសេរសៀវភៅប្រវត្តិសាស្ត្រមួយអមជាមួយនឹងរូបភាពផ្សេងហើយក្រោមចំណងជើងថាព្រះរាជដំណើរទស្សនាវត្ថុបុរាណនៃខេត្តនគររាជសីមាគេដាក់ឈ្មោះខេត្តឲ្យយើងហើយជាស្រេចទៀតឯណោះបន្ទាប់ពីបារាំងនិងអាមេរិកដណ្ដើមយកខេត្តទាំងនោះមកឲ្យខ្មែរវិញបានពួកគេចិញ្ចឹមចិត្តក្តៅក្រហាយនឹងចាំចូលឈ្លានពាននៅពេលដែលបារាំងឈប់ធ្វើជាអាណាព្យាបាលរបស់ប្រទេសកម្ពុជានាឆ្នាំ1953តែយើងចាំទេថាគ្រាន់តែបារាំងចាក់ចេញពីប្រទេសកម្ពុជាក្នុងឆ្នាំ1953ភ្លាមចូលឆ្នាំ1954នាយករដ្ឋមន្ត្រីថៃគឺលោកវិបុលសង្គ្រាមដែលបានដណ្ដើមខេត្តទាំង5របស់យើងទៅកាលពីចំនួនឆ្នាំ1941នោះដល់ឆ្នាំ1954ដាក់ទាហានដាក់កងទ័ពឡើងពេញប្រាសាទព្រះវិហារគឺពាត់យកតែម្ដងខាងភាគីខ្មែរយើងបានអត់ធ្មត់នឹងចរចាដើម្បីទាមទារយកប្រាសាទព្រះវិហារមកវិញពីសៀមក៏ប៉ុន្តែគេនៅតែមិនអោយរហូតដល់ឆ្នាំ1959ព្រះករុណាព្រះបាទសម្ដេចព្រះសីហនុបានដាក់ពាក្យបណ្ដឹងទៅតុលាការអន្តរជាតិនៅក្នុងការកាត់ក្តីតុលាការអន្តរជាតិភាគីសៀមបានដាក់ឯកសារជាច្រើនទាំងរូបថតពេលស្ដេចដំរងនឹងឡើងលើប្រាសាទព្រះវិហារកាលពីឆ្នាំ1930ជាលក្ខណៈឯកជននឹងក៏យកទៅដាក់នៅក្នុងតុលាការនិយាយរួមទៅជាការធម្មតាទេពេលឡើងតុលាការម្នាក់ខំប្រមូលឯកសារដើម្បីបង្ហាញភស្តុតាងអញ្ចឹងគេមានឯកសារផ្សេងដូចជារូបថតដូចជាសៀវភៅប្រវត្តិសាស្ត្រដូចជាបញ្ជីបេតិកភណ្ឌប្រាសាទបុរាណដែលគេលួចដាក់បញ្ចូលប្រាសាទព្រះវិហារយើងចូលកាលពីឆ្នាំ1940ក៏គេយកទៅដាក់បង្ហាញដែរហើយសម្បីតែខាងទាហានគេឡើងទៅដល់ប្រាសាទព្រះវិហារមុនខ្មែរមុនបារាំងទៅទៀតតាំងពីឆ្នាំ1899ទោះជាយ៉ាងណាភាគីខ្មែរនៅតែឈ្នះខ្ញុំលើក3ចំណុចដែលធ្វើឲ្យខ្មែរយើងឈ្នះក្នុងចំណោមចំណុចផ្សេងជាច្រើនទៀតចំណុចទី1ទាក់ទងនឹងរូបថតស្ដេចដំរងឡើងប្រាសាទព្រះវិហារកាលពីឆ្នាំ1930ដែលមានសាក្សីដ៏ធំគឺជនជាតិបារាំងជាអាណាព្យាបាលរបស់ប្រទេសកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះជូនភ្ញៀវឡើងប្រាសាទព្រះវិហារជាមួយនឹង